ជំរាបសួរនិងសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមកបន្តភាគទី2មុននឹងឈានទៅដល់សាច់រឿងខ្ញុំសូមនិយាយរឿងមួយខ្ញុំអរគុណមែនតើទៅដល់បងសារីដែលបានជួយ support ខ្ញុំ8សេនជូនពរបងរស់ស៊ីមានបាននិងសុខសប្បាយអ្នកដែលចង់ support ខ្ញុំនេះគឺជា QR របស់ខ្ញុំនិងកុំភ្លេចមើលទៀតជួយ like និង subscribe ផងដែរតែកុំខាតពេលវេលាយូរចូលសាច់រឿងតែម្ដងទៅដោយផ្ដើមសាច់រឿងដំបូងយើងឃើញថាណាស្គីកំពុងតែរើអាវដើម្បីដើរលេងនៅថ្ងៃស្អែកប៉ុន្តែក៏មិនដឹងពេលអានណាទេរួចក៏បានទៅទៅមេរីក៏បានឆ្លើយតបវិញថាចាំមកជួបគ្នានៅខាងក្រៅមកគឺទីតាំងនៅស្ពានរួចមកដល់កន្លែងស្ពានមេរីកំពុងតែឈរចាំណាស្គីនឹងបានចាំមួយសន្ទុះក៏ណាស្គីក៏បានដើរមកខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំងរួចនិយាយថាណាស្គីឯងរកពេលអាវដើរលេងចឹងមែនណាស្គីតបវិញខ្ញុំអត់មានខាងអាវស្អាតទេខ្ញុំមានតែខាងអាវហ្នឹងទេដែលស្អាតជាងគេមេរីគេយ៉ាងខ្លាំងដល់ពេលដែលលឺបែបហ្នឹងតែជាខ្ញុំប្រាប់ពីព័ត៌មានរីតាប៉ុន្តែត្រូវមានអ្វីដោះដូរនាងតបវិញអត់អីទេចឹងឯងចង់ឲ្យយើងជួយគេណាស្គីក៏បានតបវិញថាគឺថ្ងៃស្អែកខ្ញុំត្រូវដើរលេងចឹងខ្ញុំត្រូវការសម្លៀកបំពាក់សមរម្យដើម្បីដើរលេងថ្ងៃស្អែកនាងក៏បានតបវិញថាអូចឹងឯងអត់មានអីពាក់មែនណាស្គីតបវិញថាគឺខ្ញុំមិនដឹងថាត្រូវពាក់អីទេដើម្បីឲ្យសមជាមួយខ្ញុំចឹងជួយខ្ញុំផងណាលុះដល់ពេលយប់ឡើងនៅកន្លែងម៉លពួកគេបានដើរចេញមករួចណាស្គីក៏បាននិយាយឡើងអរគុណច្រើនណាស់ដែលបានជួយខ្ញុំមេរីក៏បានតបវិញអត់អីទេតើមានតែខ្ញុំមួយទេមែនដែលឯងអាចសុំជំនួយបានដូច្នេះខ្ញុំគិតថាខ្ញុំក៏ជាដៃគូល្អសម្រាប់ឯងផងដែរណាស្គីក៏បានតបវិញដៃគូនាងតបវិញថានាងបានប្រហែលថាខ្ញុំចង់ស្វែងយល់ពីរីតាហើយជួយទៅចិត្តគាត់គឺខ្ញុំត្រូវការចំណេះរកឯងដើម្បីជួយទៅចិត្តរីតាឯងនៅក្រុមជាមួយគេអញ្ចឹងវានឹងងាយស្រួលនៅពេលដែលឯងជួយណាស្គីបានតបវិញអញ្ចឹងវាគឺជាថ្នូរដែលឯងបានជួយខ្ញុំជាមួយរឿងថ្ងៃនេះនាងក៏បាននិយាយឡើងនឹងឯងប្រសិនបើឯងជួយខ្ញុំនឹងរកសង្សារឲ្យឯងហើយនៅពេលនោះណាស្គីកាំងយ៉ាងខ្លាំងនាងក៏បានញញឹមដាក់ណាស្គីលុះដល់ពេលថ្ងៃស្អែកឡើងបានបង្ហាញពួកគេជួបជុំគ្នាហើយពួកគេបានដើរទៅជាក្រុមរីហេការីក៏បាននិយាយទៅកាន់ណាស្គីថាតើឯងបានដើរនឹងមកពីណាណាស្គីលើបែបនឹងហើយក៏បានតបវិញថាគឺទិញមកពីម៉លមើលទៅវាស្អាតមែននាងលើបែបនឹងហើយតបវិញថាឯងគិតអ្វីជំនាញមែនខ្ញុំក៏តែចង់សរសើរឯងតើគាត់លើបែបនឹងហើយក៏អរគុណទៅមេរីដែលបានជ្រើសរើសឲ្យគាត់រួចក៏និយាយទៅហេការីដោយសរសើរថាឯងមើលទៅស្អាតណាស់នៅពេលដែលឯងពាក់សម្លៀកបំពាក់ចឹងវាលយណានឹងលើបែនហើយលយគេអត់ខ្ជូតទេមែនប៉ុន្តែអរគុណណាស់ដែលបានថាវាលយនៅពេលនោះកាត់ផ្លង់ដល់កន្លែងពួកគេត្រូវលេងហើយសាការ៉ាស្បើចិត្តយ៉ាងខ្លាំងក៏សួរថាយើងគួរលេងអីទៅមើលតែកាយវិការនាងទៅខ្ជូតដល់រេតាក៏បាននិយាយថាតោះលេងអ្វីដែលនៅសល់ទៅនៅពេលនោះគាត់សម្លឹងមើលថាកន្លែងណាដែលនៅសល់ប៉ុន្តែគាត់ឃើញតែថេននេះប៉ុណ្ណោះគាត់ថាតោះលេងថេននេះទៅរួចសាការ៉ាក៏បានថាតោះលេងហើយពេលនោះហេការីក៏អួតថានាងប្រកាសលេងថេននេះណាទោះបីជានាងអន់ក្នុងកីឡាផ្សេងទៀតអាចមានសុំស្ពយបន្តិចចុះនាងគ្មានចេះទេតើស៊ូលឺបែបនេះហើយក៏និយាយឡើងចឹងហើយចាំខ្ញុំបង្ហាញពេលខ្ញុំស្មាស់នាងតបវិញថាខ្ញុំគាត់ថាខ្ញុំអត់ចង់លេងមួយឯងទេឯងធ្វើខ្ញុំខ្លាចហើយស្រាប់តែពេលនោះសាការ៉ាចូលមករួចនិយាយឡើងឯងត្រូវទៅឈ្នះខ្ញុំសិនបើចង់លេងជាមួយនាងណាស្គីក៏បានសម្រេចចិត្តថាហៅនាងឲ្យលេងជាមួយគាត់តែម្ដងទៅនាងតបវិញថាអូខេដល់លេងកន្លែងថេននេះកន្លែងនេះឯងមិនដឹងថាបកស្រាយយ៉ាងម៉េចទេគឺបែរទៅវិញទៅមកចឹងមូលហេតុដោយសារខ្ញុំអត់ចេះលេងថេននេះទេយ៉ាងតែដឹងថាបកស្រាយយ៉ាងម៉េចទេហេការីក៏និយាយឡើងពួកគេពិតជាខ្លាំងណាស់ណាស្គីលើបែនហើយក៏និយាយថាតោះយើងលេងហ្មងទៅហើយពេលនោះមកភេហេការីក៏និយាយឡើងសំណាងល្អណាស់ហេការីរេតាក៏និយាយឡើងថាខ្ញុំនឹងចាក់ខាងណាស្គីតោះពួកយើងរៀបចំការប្រកួតហ្មងតែសាការ៉ាលើបែនហើយក៏និយាយថាអូខេស្ដាប់មើលទៅវាសប្បាយណាស់ហេការីរៀបចំខ្លួននឹងទទួលគ្រោះហើយណាស្គីក៏វាយគ្រាប់ចេញមកប៉ុន្តែហេការីវាយមិនបានទេស្រាប់តែពេលនោះនាងក៏និយាយឡើងថាសំទោសផងនាងបានលេងមួយរយៈចឹងទៅប្រាក់ចំទេណាស្គីគាត់ថាខ្ញុំមានអារម្មណ៍ថានាងអត់ចេះលេងទេពួកគេបានលេងបន្តប៉ុន្តែហេការីវាយអត់ត្រូវមួយគ្រាប់ឡើងហើយពេលហ្នឹងណាស្គីក៏បានគិតថាខ្ញុំដឹងហើយថានាងអត់ចេះលេងទេនាងក៏និយាយបំវាយពីស្ថានភាពស្រាប់តែពេលនោះមិត្តភក្តិនាងក៏បានចូលមកនិយាយឡើងកុំខ្លាចក្នុងការប្រាប់គាត់អីពួកគេក៏និយាយគ្នាទៅវិញទៅមករឿងរ៉ាវហេការីដែលនាងមិនសូវពូកែក្នុងការលេងកីឡាទេហើយពេលហ្នឹងណាស្គីក៏សួរថាហេតុអ្វីបើនាងហៅមកគេលេងកន្លែងហ្នឹងចឹងបើនាងមិនសូវពូកែលេងផងហេការីក៏បានឆ្លើយតបវិញខ្ញុំមិនសូវពូកែមែនតែខ្ញុំចង់លេងវាហើយពេលហ្នឹងក៏បានបង្ហាញថានៅណាឈ្នះខ្លះមានដូចជាណាស្គីគឺជាអ្នកឈ្នះហើយខាងនេះវិញរៃតាអ្នកឈ្នះខាងការប្រកួតនេះតាស៊ូអ្នកឈ្នះបើកន្លែងនេះវិញរៃតាឈ្នះណាស្គីរៃតានិងតាស៊ូក៏និយាយគ្នាថានៅណានឹងឈ្នះយកគេថាតាស៊ូដង្ហក់ខ្យល់ចង់ងាប់ហើយគឺបង្ហាញចេញមកតាស៊ូចាញ់បាត់ទៅហើយហេការីក៏បាននិយាយឡើងថាពួកគេពិតជាលេងខ្លាំងណាស់សាការ៉ាក៏បានឆ្លើយតបវិញថានាងលេងខ្លាំងជាងពួកគេដាច់ត្រូវអត់ណាស្គីលើបែបនេះហើយក៏ឆ្លើយតបវិញនឹងឯងក៏ល្អដូចពួកគេដែរតាស៊ូដើរចេញមករួចនិយាយថាតោះលេងអីផ្សេងទៀតណាស្គីភ្ញាក់យ៉ាងខ្លាំងក៏និយាយថាពួកយើងមិនសម្រាប់ទេមែនតាស៊ូលើបែបនេះហើយក៏និយាយឆ្លើយតបវិញពេលវេលារបស់យើងមានកំណត់ណាអញ្ចឹងយើងមិនសម្រាប់ទេគាត់ក៏ឆ្លើយតបវិញថាអូខេរួចសាការ៉ាក៏បាននិយាយថាតើពួកយើងគួរធ្វើអីទៅឲ្យគាត់ទៅលេងម្នាក់ទៅការីក៏បាននិយាយឡើងធ្វើជាងមិនកើតការដល់កន្លែងសម្រាប់ពួកគេក៏បាននិយាយគ្នារឿងរ៉ាវណាស្គីអត់មានក្រុមដូច្នេះពួកគេចង់ឲ្យណាស្គីចូលក្រុមកីឡាប៉ុន្តែណាស្គីក៏បានបាក់ដោយសារតែគាត់មិនសូវមានលុយហើយពេលនោះមិត្តភក្តិការីក៏បាននិយាយថានាងណែនាំពីកន្លែងកាហ្វេដោយកន្លែងនោះមានប្រាក់ខែសមរម្យណាស្គីក៏បានឆ្លើយតបវិញថាចាំគាត់ពិចារណាសិនណា ក
ការមកដល់ប្លង់ណាស៊ូគីកំពុងតែដាក់ទឹកក្រូចយើងឃើញថារេតាដើមមកសួរណាស៊ូគីរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងតាស៊ូហើយមិនសូវចូលចិត្តតាស៊ូទេមែនណាស៊ូគីលើបាញ់ឲ្យគេយ៉ាងខ្លាំងរួចសួរវិញថាហើយដើម្បីបញ្ជាឯងសួររេតាតបវិញដោយសារតែយើងឃើញថាឯងមិនសូវចូលចិត្តនិយាយជាមួយតាស៊ូហើយអត់សូវលេងជាមួយគាត់សោះទៅដូច្នេះហើយបានខ្ញុំគិតអញ្ចឹងណាស៊ូគីក៏បានតបវិញឯងនិយាយអញ្ចឹងប្រហែលឯងពិតជាប៉ិនសង្កេតមែនរេតាក៏បាននិយាយឆ្លើយតបវិញខ្ញុំមិនបាននិយាយអ្វីទេប៉ុន្តែខ្ញុំគិតថាថ្ងៃនេះមួយឯងនឹងសូមជាមួយនឹងគាត់ប៉ុន្តែថ្ងៃនេះខ្ញុំឃើញថាខុសប្លែកជាងមុនណាស៊ូគីលើបាញ់ហើយក៏បានសួរវិញថាតើវាមានអារម្មណ៍យ៉ាងម៉េចរេតាតបទៅណាស៊ូគីវិញវាមានអារម្មណ៍ថាឯងនឹងខ្លាចគាត់សិនបើវាជាការស្រវាសម្រាប់របស់ខ្ញុំទេកុំខ្វល់ពីវាឯងណាស៊ូគីក៏បានតបវិញថាឯងនិយាយត្រូវហើយវាគឺជាបញ្ហារបស់ខ្ញុំមិនមែនជាកំហុសរបស់តាស៊ូទេគាត់ក៏បាននឹកពីអតីតកាលរបស់គាត់ក៏បានបន្តនិយាយថាតាស៊ូមិនបានធ្វើអ្វីខុសទេសូម្បីតែកុំប្រាប់គាត់ទេថាខ្ញុំខ្លាចគាត់ខ្ញុំនឹងយកឈ្នះអារម្មណ៍នេះកុំឲ្យខ្ញុំខ្លាចគាត់ទេរួចរេតាក៏បាននិយាយបន្តទៀតថាខ្ញុំនឹងជឿជាក់ឯងថាឯងនឹងយកឈ្នះវាបានរួចណាស៊ូគីក៏បានគិតក្នុងចិត្តនេះហើយបានជាមនុស្សស្រីស្រឡាញ់គាត់ច្រើនដោយសារតែគាត់មានចរិតល្អនឹងឯងកាលមកដល់កន្លែងលេងបាបយើងឃើញថាតាស៊ូកំពុងតែលេងជាមួយនឹងសាគូរ៉ាដោយម្ខាងទៀតយើងឃើញថាពួកគេក៏បានឈមមើលពីរអ្នកនឹងលេងណាស៊ូគីក៏និយាយថាពួកគេទៅតែហាត់បាល់មិនសឹងមិញទេរួចហ៊ីការីក៏បានឆ្លើយតបវិញពីរអ្នកនឹងចូលចិត្តលេងបាល់បោះណារេតាក៏បាននិយាយថាអារម្មណ៍ពេលហាត់អារម្មណ៍ពេលលេងវាសប្បាយខុសគ្នាឃើញថាពីរអ្នកលេងសប្បាយមែនតើណាស៊ូគីសម្លឹងមើលសើក៏នឹកឃើញពីអតីតកាលរបស់គាត់ទៀតហើយឬក៏សម្លឹងមើលពួកគេលេងសុកក៏រេតាបានបោះបាល់មកឲ្យគាត់លេងហើយក៏សម្លឹងមើលបាល់ហើយឬក៏ញញឹមតែលេងជាមួយនឹងពួកគេហើយក៏នឹកឃើញពីអតីតកាលទៀតហើយនិយាយទៅអូននឹងប៉ិននឹកឃើញពីអតីតកាលតែម្ដងមកគាត់ក៏បានកើតក្នុងចិត្តឡើងក៏ខំហាត់ជាយូរណាស់មកហើយចាប់តាំងពីគាត់ចាប់ផ្ដើមសារជាថ្មីគាត់មិនដែលបានប៉ះបាល់ទេរហូតមកដល់ថ្ងៃនេះគាត់បានបោះបាល់នៅពីចម្ងាយតែម្ដងគាត់បានគិតថាគិតទីអូននឹងគិតទីអស់រយៈពេល7ឆ្នាំហើយគាត់មិនដែលបោះបាល់ចូលសោះខ្ញុំមិនមានទំនុកចិត្តទេថាឯងនឹងបោះចូលកាលពីមុនប៉ុន្តែឥឡូវនេះគាត់មានទំនុកចិត្តហើយថាឯងនឹងបោះចូលហើយនៅពេលនេះបាល់ក៏ហោះចូលកន្ត្រកយកតែម្ដងហើយនៅពេលនេះពួកស្រីនឹងប្រុសគៀងយ៉ាងខ្លាំងតែឃើញណាស្គីបោះបាល់ពីចម្ងាយរួចហ៊ីការីក៏បាននិយាយថាលយម៉េះមិត្តភក្តិនេះក៏បានងក់ក្បាលណាស៊ូគីបាននិយាយថាបាល់នេះមានអារម្មណ៍ស្រាលណាស់តែវាគឺជារឿងការរបស់ខ្ញុំដែលវាស្រាលបានគាត់និយាយអញ្ចឹងកាលពីមុនគាត់មានសាច់រួចណាស៊ូគីក៏បានបោះចូលម្ដងទៀតកម្លាំងរបស់ខ្ញុំឥឡូវនេះប្រែប្រួលខ្លាំងណាស់ខ្ញុំគួរតែវឹកហាត់នៅពេលដែលបានចូលក្រុមជាមួយពួកគេរួចសាការ៉ាក៏រត់មករួចនិយាយថាណាស៊ូគីឯងពិតជាលយណាស់រេតាក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់និយាយថាខ្ញុំមិនដែលដឹងសោះថាឯងពូកែខាងបាល់បោះណាស៊ូគីក៏បានឆ្លើយតបវិញខ្ញុំលេងខ្លាំងណាស់ណាទេសាការ៉ាហត់លោក៏បាននិយាយបន្តហើយដល់បញ្ជាឲ្យមិនចូលលេងក្រុមបាល់បោះគាត់ឆ្លើយវិញថាខ្ញុំមិនដែលលេងជាក្រុមទេសាការ៉ាក៏បានរត់ចូលមកប៉ុន្តែឯងលេងល្អណាស់ឯងពិតជាមានទេពកោសល្យគាត់តបវិញថាដោយសារតែនៅចិត្តទេគាត់មានកន្លែងលេងបាល់បោះអញ្ចឹងទៅគាត់លេងបានច្រើននាងតបវិញឯងត្រូវតែចូលក្រុមលេងបាល់បោះឥឡូវនេះមិនទាន់យឺតពេកទេត្រូវតាស៊ូអត់មានឆ្លើយអីទាំងអស់សម្លឹងមើលទៅណាស៊ូគីយកតែម្ដងនាងក៏ដាស់តាស៊ូភ្ញាក់ថាអត់អីទេខ្ញុំភ្ញាក់ផ្អើលទៅក៏កៀងទៅឯងពិតជាខ្លាំងមែនតើណាស៊ូគីក៏បានឆ្លើយតបវិញវានឹងសប្បាយនៅក្នុងការលេងម្ដងទៀតសាការ៉ាក៏បានទីនឲ្យណាស៊ូគីនិយាយឡើងឯងគួរណាចូលក្រុមឥឡូវនេះគាត់ឆ្លើយតបវិញថាខ្ញុំមិនដឹងទេឥឡូវនេះខ្ញុំត្រូវគិតពីការងារសិនតាស៊ូនិយាយឡើងខ្ញុំត្រូវតែឃើញឯងលេងបន្ថែមទៀតរួចគេក៏បានបោះបាល់ទៅណាស៊ូគីហើយគេបានដល់អារួចនិយាយបន្ថែម1 ទៅនឹង 1វើយណាស៊ូគីក៏បានឆ្លើយតបវិញឬទៅគួរឲ្យសប្បាយតោះលេងតែម្ដងទៅណាស៊ូគីទម្លាក់បាល់ហើយក៏ដោះអាវដូចគ្នារួចកាត់ឡើងថាខ្ញុំត្រូវតែយកឈ្នះអតីតកាលរបស់ខ្ញុំដូច្នេះខ្ញុំនឹងត្រូវលេងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំត្រូវតែយកឈ្នះតាស៊ូឥឡូវនេះតាស៊ូក៏រៀបចំខ្លួនត្រៀមបិទបាល់ហើយពេលនោះស្រីក៏បានស្រែកលើកទឹកចិត្តពួកគេហ៊ីការីក៏បានស្រែកលើកទឹកចិត្តណាស៊ូគីតាស៊ូក៏បានស្រែកថាហើយបើជាអត់មានអ្នកគេលើកទឹកចិត្តគាត់ចឹងណាស៊ូគីក៏បានឆ្លើយតបវិញថាមកពីឯងនៅក្នុងក្រុមបាល់បោះនឹងឯងតាស៊ូក៏បានឆ្លើយតបវិញចឹងអត់អីទេណាស៊ូគីសម្លឹងទៅមើលហ៊ីការីរួចឃើញថាហ៊ីការីក៏បានលើកទឹកចិត្តគាត់នៅពេលនោះណាស៊ូគីមានកម្លាំងចិត្តភឹបហ្មងរួចគិតក្នុងចិត្តថាខ្ញុំនឹងបង្ហាញនាងឲ្យមើលហើយគាត់ក៏បាននិយាយឡើងថាតោះតាស៊ូក៏បានឆ្លើយតបវិញមកដោយបង្ហាញពីអតីតកាលរបស់គាត់តែណាស៊ូគីបានសម្លឹងនឹងពិចារណាដោយរបៀបលេងរបស់តាស៊ូយ៉ាណាស៊ូគីអ្នកស្ដាំប៉ុន្តែទៅឆ្វេងរួចក៏ផុតតាស៊ូហើយគាត់ក៏ហត់ចូលទៅបាល់ចូលកន្ត្រកតាស៊ូក៏បាននិយាយឡើងជំលេងមែនតើអ្នកដែលបានមើលភ្ញាក់ផ្អើលយ៉ាងខ្លាំងពួកគេក៏បានលេងបន្តទេដោយវគ្គនេះណាស៊ូគីចាំទុកម្ដងរួចតាស៊ូយ៉ាក៏បានរត់ចូលមកអ្នកឆ្វេងចូលស្ដាំប៉ុន្តែណាស៊ូគីរេផ្លេចកាត់ពីអតីតកាលកាលពីគាត់នៅក្រុមជាមួយនឹងតាស៊ូរួចក៏បានទះបាល់ចេញពីដៃតាស៊ូហើយពេលនោះតាស៊ូភ្ញាក់ផ្អើលយ៉ាងខ្លាំងស៊ូគីក៏ក្នុងចិត្តឡើងខ្ញុំដឹងដោយសារតែខ្ញុំហាត់ជាមួយឯង3ឆ្នាំអញ្ចឹងទៅខ្ញុំដឹងថាឯងចង់ទៅណាតាស៊ូក៏បាននិយាយឡើងជុំមិននឹងមានរឿងអ្វីកើតឡើងណាស៊ូគីក៏បានឆ្លើយតបវិញវាគ្រាន់តែជាការរេផ្លេចរបស់ខ្ញុំទេដល់ពេលណាស៊ូគីវាប្រហែលវិញហើយនឹងតាស៊ូអ្នកការពារវិញម្ដងនៅពេលហ្នឹងណាស៊ូគីបានញាក់ឆ្វេងទៅស្ដាំប៉ុន្តែគ្រាន់តែវាជា style spin ក៏ទៅក្រោយតាស៊ូក៏បានដាក់មួយក្រុមម្ដងទៀតរួចគេក៏បាននិយាយឡើងបានពីបន្ទុកតាស៊ូក៏បានឆ្លើយតបវិញដល់វគ្គលេងមែនតើហើយពេលហ្នឹងតាស៊ូស្ទុះចូលតែម្ដងរួចក៏បានបោះចូលបានមួយគ្រាប់ដែរពេលហ្នឹងគាត់ក៏បានសាយទៅដាក់ណាស៊ូគីក៏បានគិតថាគាត់ពិតជាមានទេពកោសល្យណាស់
ហើយពេលហ្នឹងគាត់ងាកមើលហ៊ីការីគាត់ក៏បាននិយាយក្នុងចិត្តថាគាត់នឹងមិនឲ្យតាស៊ូឈ្នះទេខ្ញុំនឹងបង្ហាញឲ្យហ៊ីការីមើលខ្ញុំតែចង់ចេះឯងឲ្យបានម្ដងគាត់ក៏បាននឹកឃើញពីអតីតកាលម្ដងទីហើយអើយអូននឹងប៉ុណ្ណឹងឃើញចុយមករួចមកដល់បច្ចុប្បន្ននេះណាស្គីកំពុងតែតបបាហើយគាត់ក៏បានតែបើតាស៊ូបានសម្រេចហើយពេលហ្នឹងតាស៊ូភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលណាស្គីបានតែបើចេញពីដៃគាត់បានពេលហ្នឹងណាស្គីក៏បាននិយាយថាតើដល់វគ្គយើងវាប្រហែលវិញហើយបន្ទុកហ្នឹងបើចូលហើយចប់សេចក្តីយកតែម្ដងដែលសិតតែណាស្គីបានពីបន្ទុកបាត់ទៅហើយពេលហ្នឹងណាស្គីក៏បានសម្រេចចិត្តថាគាត់នឹងបោះបាល់ពីចម្ងាយយកតែម្ដងពេលហ្នឹងតាស៊ូខំហក់ទៅទប់មិនឲ្យបាល់ចូលទាន់ប៉ុន្តែហក់ទប់មិនបានសម្រេចទេគប់លឺសំឡេងតែភ្លុចតែម្ដងណាស្គីបានគិតក្នុងចិត្តថាលើកនេះខ្ញុំនឹងធ្វើជាមិត្តភក្តិឯងម្ដងគាត់ក៏បានស្រែកថាចៃយោជាហើយតាស៊ូក៏បានស្រែកថាអើយចង្រៃយោពួកគេក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែណាស្គីបានយកឈ្នះតាស៊ូសាការ៉ាក៏បានហក់ចូលមកអបអរឯងពិតជាអស្ចារ្យមែនណាស្គីក៏បានឆ្លើយតបវិញមែនហើយអស្ចារ្យមែនហើយហើយពេលហ្នឹងតាស៊ូហត់យ៉ាងខ្លាំងក៏បានឈរមើលតែម្ដងឬក៏បានសម្លឹងមើលមកណាស្គីគាត់ក៏បានញញឹមឡើងសាការ៉ាក៏បានស្រែកថាអញត្រូវទៅចូលរួមក្រុមបាល់បោះនៅពេលថ្ងៃស្អែកឈប់សិនសម្រាប់គ្នាយើងណាដែលចង់ចូលគ្រប់ channel ខ្ញុំដាក់ក្នុង description និង comment អរគុណសម្រាប់ការមើលដល់ចប់ណាកុំភ្លេចផឹកតើបានច្រើនរឿងខ្ញុំជាព្រះកំណាញ់នៅតែបន្តធ្វើអញ្ចឹងគ្រាន់តែខ្ញុំមកធ្វើនេះលេងអបសុបរឿងព្រះកំណាញ់យូរទៅកាន់តែល្អមើលទៅហើយ